សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះចង់មកណែនាំកម្មវិធីមួយគឺកម្មវិធីសម្រាប់សម្អាតមេរោគកម្មវិធីហ្នឹងគឺល្អហើយអត់មានប៉ះពាល់ដល់កម្មវិធីផ្សេងៗឬក៏ security នៅក្នុងទូរស័ព្ទយើងឲ្យគេ hack បានទេកម្មវិធីនោះគឺជាភាសាចិនអញ្ចឹងបងប្អូនកម្មវិធីដែលខ្ញុំប្រើរាល់ដងគឺកម្មវិធីឈីងជ័រកម្មវិធីនេះចាំខ្ញុំបើកឲ្យមើលនេះគឺខាងលើដោយសារទូរស័ព្ទខ្ញុំ down រួចហើយវាមាន pin នៅខាងលើអញ្ចឹងហ្នឹងហើយ download គឺយើង download ពីកន្លែង Google របស់ចិនអញ្ចឹងនេះកន្លែងតាណាទេបងប្អូនហើយឥឡូវវាច្រើនពេកកម្មវិធីអញ្ចឹងសូមធ្វើការរង់ចាំបន្តិចខ្ញុំនឹងរកឲ្យមើលកម្មវិធីតាណាបាត់ហើយនេះកម្មវិធី QQ លាវឡានឈីយើងចុចនៅកន្លែងនេះមកហើយកម្មវិធីហ្នឹងវាល្អប្រើខ្ញុំប្រើរយៈពេល1ឆ្នាំហើយវាសម្អាតបានល្អទៀតធ្វើឲ្យទូរស័ព្ទយើងដើរលឿនហើយយើងសរសេរមកយើងសរសេរពាក្យហ្នឹងមកឈីងជ័រនេះពាក្យនេះអ្នកទាំងអស់គ្នាហើយយើងចុចពាក្យថាកន្លែងនេះមក app download ហើយបន្ទាប់មកយើងចុច download ទៅនេះមកជាការស្រេចនៅពេលដែលបងប្អូន down រួច install មកហើយដល់ពេលយើងចង់សម្អាតមេរោគនៅក្នុងទូរស័ព្ទយើងឲ្យវាល្អខ្ញុំឧទាហរណ៍មួយដោយសារនេះទូរស័ព្ទរបស់ខ្ញុំសម្អាតឲ្យបងប្អូនមើលណាអូខេហើយបន្ទាប់មកយើងចុចកន្លែងនេះកន្លែងនេះដោយសារតែវាមាន megabyte នៅក្នុងហ្នឹងឯងដោយសារតែខ្ញុំសម្អាតរួចភាសាអញ្ចឹងវាមាននេះហើយយើងសម្អាតឲ្យចុចចឹងមកហើយអត់មានប៉ះពាល់បាត់កម្មវិធីអីទេបាត់ឯកសារអីទេអត់មានទេបងប្អូនហើយកម្មវិធីហ្នឹងវាល្អប្រើបងប្អូនពីព្រោះវាសម្អាតបានស្អាតហើយធ្វើឲ្យទូរស័ព្ទយើងដើរលឿនជាងមុនអញ្ចឹងបើកម្មវិធីផ្សេងវាអត់សូវល្អដូចកម្មវិធីហ្នឹងទេហ្នឹងហើយខ្ញុំចង់ recommend ឲ្យបងប្អូនប្រើកម្មវិធីហ្នឹងវាល្អដោយសារតែកម្មវិធីហ្នឹងអត់សូវមានអ្នកដឹងច្រើនអញ្ចឹងក៏ខ្ញុំ recommend ជួយចែកម្លែកបងប្អូនប្រើទៅបាទឥឡូវបងប្អូនអាចតេស្តសាកល្បងខ្លួនឯងបានហើយ download បើមានកន្លែងណាដែលបងប្អូនថាអត់យល់ឬក៏ download អត់បានបងប្អូនអាចcomment នៅខាងក្រោមមកចាំខ្ញុំជួយប្រាប់បន្ថែមអញ្ចឹងបងប្អូននេះគឺរបៀបដែលខ្ញុំdelete ឲ្យមើលសម្អាតឲ្យមើលអញ្ចឹងបងប្អូនអូខេកម្មវិធីមានតែប៉ុណ្្នឹងទេវគ្គក្រោយចាំនឹងមានកម្មវិធីល្អៗនឹងណែនាំបន្ថែមទៀតអរគុណបាយបាយជំរាបលាហើយបងប្អូនកុំភ្លេចជួយ subscribe channel របស់ខ្ញុំផងហ្នឹងហើយអរគុណច្រើនបាយបាយ